មួយឆ្នាំបន្ទាប់ពីដំណើរទស្សនកិច្ចរបស់សម្តេចប៉ាប់ហ្វ្រង់ស៊ីស្កូនៅកាណាដាលោកអភិបាល Raymond Person ប្រធានក្រុមលោកអភិបាលនៃព្រះសហគមន៍កាតូលិកកាណាដាបានលើកឡើងថាការផ្សះផ្សាកំពុងតែរីកចម្រើនទៅមុខព្រះសហគមន៍កាតូលិកនៅក្នុងប្រទេសកាណាដានិងក្រុមជនជាតិភាគតិចម្ចាស់ដើមនៅកាណាដាបានជួបបញ្ហានឹងគ្នាក្រោយពេលដែលរណ្ដៅភ្នោរួមដ៏ចំណាស់មួយត្រូវបានរកឃើញនៅអតីតវិហាររបស់ព្រះសហគមន៍កាតូលិកបញ្ហានេះគឺជាបញ្ហាដ៏រសើបដែលបានកើតមានមិនមែនតែនៅកាណាដាប៉ុណ្ណោះទេក៏រង្គោះរង្គើដល់បរិយាវាទីកង់ផងដែរប៉ុន្តែសម្តេចប៉ាប់ហ្វ្រង់ស៊ីស្កូបានសម្រេចចិត្តយាងទៅកាន់ទីនោះដើម្បីផ្សះផ្សាកាលពីឆ្នាំទៅពាក់ព័ន្ធនឹងបញ្ហានេះលោករ៉េម៉ុនបានមានប្រសាសន៍ថាមួយឆ្នាំបន្ទាប់ពីវត្តមានរបស់សម្តេចប៉ាប់ការផ្សះផ្សាកំពុងតែត្រូវបានគេអះអាងថាមានការរីកចម្រើនទៅមុខលោកបានបន្តថាប្រសិនបើមិនមានការយកចិត្តទុកដាក់ដោយសម្តេចប៉ាប់នោះទេការផ្សះផ្សារវាងព្រះសហគមន៍កាតូលិកនិងសហគមន៍ជនជាតិដើមនៅក្នុងតំបន់នោះនឹងមិនងាយស្រួលនៅក្នុងការរំសាយនោះឡើយលោកបានបន្តថាដំណើរទស្សនកិច្ចរបស់សម្តេចប៉ាប់ដែលបានធ្វើពីថ្ងៃទី28ខែមីនាដល់ថ្ងៃទី1ខែមេសាឆ្នាំ2023គឺជាដំណើរពោពេញដោយការផ្សះផ្សាក្តីស្រឡាញ់មេត្តានិងករុណាដើម្បីផ្សះផ្សានិងរំសាយនូវការជាចាប់របស់ពលរដ្ឋជនជាតិដើមចំពោះរឿងរ៉ាវដែលកើតមាននៅសតវត្សទី19និងទី20កន្លងមក